នាងខ្ញុំសូមជម្រាបសួរកញ្ញាសុកសធិរតកញ្ញាសុកសធិរតគឺជាស្ថាបនិកនៃអាជីវកម្មចលែនមែនទេតើកញ្ញាខ្ញុំចង់ឲ្យកញ្ញាជួយបញ្យល់ពីអត្ថប្រយោជន៍ចលែននៅក្នុងវិស័យកសិកម្មក៏ដូចជាអាជីវកម្មរបស់កញ្ញាផ្ទាល់ក្នុងការចិញ្ចឹមចលែនយកលីមួកសម្រាប់ធ្វើជាជីកសិកម្មពិសេសលើការដាំបន្លែក៏ដូចជាផលិតផលកសិកម្មមួយចំនួនអាជីវកម្មហ្នឹងគឺយើងធ្វើការកែច្នៃកសិកម្មដែលមាននៅតាមជនបទហើយដែលមាននៅតាមទីក្រុងកសិកម្មដែលអាចរលួយបានទៅជាជីអាចចលែនមានថាលីមួកចលែនតាមរយៈការចិញ្ចឹមចលែនចលែនមានពូជដើម្បីចិញ្ចឹមក្នុងការធ្វើកែច្នៃទាំងអស់ហ្នឹងចា៎សម្រាប់កញ្ញាផ្ទាល់កញ្ញាចិញ្ចឹមចលែនប្រភេទអីដែរដែលសម្រាប់ឲ្យកែច្នៃក្នុងវិស័យកសិកម្មយើងបច្ចុប្បន្នដំបូងឡើយខ្ញុំចាប់ផ្ដើមចិញ្ចឹមចលែនក្រហមប៉ុន្តែឥឡូវហ្នឹងយើងបន្ថែមពូជថ្មីមួយទៀតគឺអាហ្វ្រិកដែលវាដើរតួនាទីសំខាន់ហើយនិយាយទៅវាអាចនឹងឆ្លើយតបទៅនឹងការកែប្រែកសំណល់ជាលីមួកហើយនឹងជាលីមួកសត្វជាលីមួកអីផ្សេងៗហ្នឹងដើម្បីទៅជាជីអាចលែនមានគុណភាពល្អគុណភាពល្អហ្នឹងវាក្នុងកម្រិតណាមួយដែរសម្រាប់ឲ្យការដាំដុះអើយផលិតផលកសិកម្មរបស់ប្រជាពលរដ្ឋហ្នឹងចា៎សម្រាប់ពូជលែនហ្នឹងគឺវាមានទំហំធំហើយពេលដែលវាស៊ីកាក់សំណល់ហើយវាផលិតជាជីអាចលែនហ្នឹងគឺវាមានទំហំធំដែរអញ្ចឹងចំណុចទី1ដែលមានសារៈប្រយោជន៍គឺវាអាចទប់សំណើមនៅក្នុងលីមួកហ្នឹងបានយូរហើយអ្វីសំខាន់មានមីក្រូសាពីងកាយដែលធ្វើឲ្យដែលយើងប្រើលើដីដំណាំអញ្ចឹងវាធ្វើឲ្យដំណាំរបស់យើងកាន់តែលូតលាស់ល្អហើយនឹងកែច្នៃដីឲ្យកាន់តែមានភាពល្អពីមួយឆ្នាំទៅមួយឆ្នាំក្រោយពីប្រើជីហ្នឹងទៅបើសិនជាយើងកណៃបើសិនជាយើងប្រើប្រាស់ជីអាចចលែនហ្នឹងភ្លាមភ្លាមទៅអាចធ្វើឲ្យដំណាំយើងលូតលាស់ភ្លាមភ្លាមដូចយើងប្រើប្រាស់ជីគីមីឬក៏ប្រើថ្នាំសារធាតុគីមីមួយចំនួនដែរអត់ទេសម្រាប់ការផលិតជីអាចចលែនគឺយើងផលិតមានថាវាជុះហើយយើងផលិតយើងប្រមូលផលវាហើយច្រកក្រងអញ្ចឹងបើអតិជនរបស់យើងត្រូវការទិញយើងនឹងដឹកឲ្យគាត់អញ្ចឹងពេលដែលគាត់ទិញភ្លាមគាត់អាចប្រើភ្លាមទៅលើដំណាំរបស់គាត់អញ្ចឹងលទ្ធផលវាអាស្រ័យទៅលើដំណាំនឹងត្រូវការជីក្នុងកម្រិតប៉ុណ្ណាហើយយើងដាក់ចំនួនប៉ុណ្ណាហើយវាប្រកបណាស់វាអត់ដូចជាជីគីមីទេប៉ុន្តែវាកែច្នៃសន្សំសន្សំដើម្បីទទួលបានផលជាលក្ខណៈដូចជាលក្ខណៈនិរន្តរភាពចាខ្ញុំសូមផ្ដាច់ពង្រីកពីគីមីប៉ុន្តែខ្ញុំចង់ប្រៀបធៀបជាមួយលីមួកសត្វធម្មតាជាទូទៅប្រជាកសិករតាមខេត្តគាត់ភាគច្រើនគាត់ប្រើប្រាស់លើលីមួកអើយអើយអាកូក៏ដូចជាជ្រូកជាដើមគាត់អត់សូវប្រោតទៅលើអើយចលែនទេតើកញ្ញាអាចជួយប្រៀបធៀបថាគុណប្រយោជន៍រវាងអើយអាចចលែនដែលកញ្ញាកំពុងតែបង្កើតជីវកម្មសត្វថៃហ្នឹងតើវាអាចមានអត្ថប្រយោជន៍ប្រហាក់ប្រហែលជាមួយនឹងលីមួកគោឬក៏វាមានលើសពីហ្នឹងដែរខ្ញុំអាចនិយាយថាវាមានសារៈប្រយោជន៍ច្រើនត្រង់ចំណុចដែលវាមានផ្ទុកនៅអាចលែនហ្នឹងវាមានផ្ទុកនៅមីក្រូសាពីងកាយហើយនិងអង់ស៊ីមចា៎អញ្ចឹងអាហ្នឹងដែលយើងពិបាករោក្នុងលីមួកធម្មតាហើយអ្វីដែលសំខាន់មួយទៀតវាពេលដែលវាចូលអាចលីមួកទាំងអស់ហ្នឹងវាចូលទៅក្នុងខ្លួនចលែនវាបានកំចាត់នៅកត្តាចងរៃមួយចំនួនដែលធ្វើឲ្យបំផ្លាញលើដំណាំដូចជាក់ស្ដែងកសិករនៅក្នុងសហគមន៍ខ្ញុំនៅខេត្តកំពង់ឆ្នាំងហ្នឹងគាត់ទំលាប់របស់គាត់គឺប្រើតលីមួកគោជាមួយនឹងដំណាំផ្ទាល់ហ្មងកសិករខ្លះគាត់ទុកគាត់ហាលឲ្យស្ងួតហើយដាក់លើដំណាំតែកសិករខ្លះគាត់យកលីមួកគោទាំងស្រស់ដាក់លើដំណាំហ្មងអញ្ចឹងពេលដែលផលប្រយោជន៍ដំបូងគឺឃើញដំណាំល្អឯងប៉ុន្តែយូរទៅអាលីមួកគោទាំងអស់ហ្នឹងវាមានផ្ទុក
នៅសារធាតុវីរុសមេរោគចង្រៃអញ្ចឹងធ្វើឲ្យតំណាំរបស់គាត់ខូចឡើងជាចៃឡើងជាកតាចង្រៃផ្សេងកើតឡើងអញ្ចឹងតំណាំគាត់ទាំងចំការគឺអត់អាចប្រមូលផលបានព្រោះវារីករាលដាលទៅពេញចំការហ្នឹងចាំមានន័យថាអាចចលែននេះវាអាចមាននិរន្តរភាពចំពោះឲ្យដំណាំរបស់ប្រជាកសិករចាមែនតើកញ្ញាអើយកញ្ញាបានមានប្រសាសន៍មុនហ្នឹងថាកញ្ញាអើយមិនត្រឹមតែជួយបង្រៀនប្រជាកសិករខ្នាតតូចឲ្យក្នុងការចិញ្ចឹមអើយអាចចិញ្ចឹមចលែនយកឯងដើម្បីប្រកបវិស័យកសិកម្មនេះប៉ុន្តែកញ្ញាក៏ចិញ្ចឹមចលែនយកធ្វើអាជីវកម្មលក់នៅលើទីផ្សារផងដែរមានន័យថាម៉េចកញ្ញាមានន័យថាអញ្ចឹងមានន័យថាកញ្ញាសត្វថ្ងៃអឹមចិញ្ចឹមចលែនយកអាចចលែនដើម្បីលក់អឺដំបងឡើយគឺខ្ញុំបានហាត់ការនៅសហគមន៍កំពង់ឆ្នាំងបច្ចុប្បន្នហ្នឹងចាចាអញ្ចឹងពេលដែលខ្ញុំធ្វើមុនដំបងគឺខ្ញុំផ្ដោតសំខាន់ទៅលើការអភិវឌ្ឍកសិកម្មរបស់គាត់ទេដូចជាតំណាំដែលជាសក្តានុពលរបស់គាត់ហើយនឹងតំណាំជាលក្ខណៈសួនបន្លែហើយនឹងសត្វចិញ្ចឹមមួយចំនួនដូចជាមាន់ទាជាដើមប៉ុន្តែក្រោយពីហ្នឹងខ្ញុំក៏បានស្រាវជ្រាវទាក់ទងនឹងបច្ចេកទេសចិញ្ចឹមចលែនហ្នឹងដែលគិតថាគាត់ពិតជាត្រូវការមែនទែនជាពិសេសកសិករខ្នាតតូចប៉ុន្តែពេលដែលគាត់ធ្វើជោគជ័យវាមិនមែនទៅជាតូចទៀតទេវាអាចទៅជាកសិដ្ឋានធំហើយព្រោះគាត់អាចប្រើប្រាស់ផលិតផលជីអាចលែនហ្នឹងដើម្បីដោះស្រាយដើម្បីជំនួសនៅក្នុងគីមីកសិកម្មវិញអញ្ចឹងអញ្ចឹងឯងដែលជាកត្តាជំរុញឲ្យខ្ញុំធ្វើនៅក្នុងសហគមន៍ហ្នឹងដល់បច្ចុប្បន្នអញ្ចឹងចលែនបកមកវិញចលែនដែលជាអាជីវកម្មបង្កើតថ្មីហ្នឹងគឺយើងបានបរៀនកសិករនៅហ្នឹងយើងបានផ្ដល់មានថាផ្ដល់ប្រាក់ឧបត្ថម្ភដើម្បីឲ្យគាត់មានថាប្រាក់ឧបត្ថម្ភហ្នឹងគឺដើម្បីដោះស្រាយបញ្ហាបច្ចេកទេសដែលទាក់ទងនឹងការចិញ្ចឹមឯងដូចជាឧបករណ៍មួយចំនួនដែលថាឲ្យគាត់ងាយស្រួលជាងមុនអញ្ចឹងយើងឧបត្ថម្ភហើយក៏ទទួលទិញអាចលែនពីគាត់ដើម្បីលក់នៅទីផ្សារទីក្រុងឬក៏កសិករណាដែលមានចំការធំធំដែលគាត់អត់មានលទ្ធភាពចិញ្ចឹមខ្លួនឯងបានអញ្ចឹងចាំមានន័យថាសប្ដាហ៍ថ្ងៃកញ្ញាមានប្រម៉ូទីងអាចលែនពីប្រជាកសិករដែលជាសមាជិករបស់កញ្ញាហ្នឹងប្រហែលជាក្នុងទំហំបរិមាណប្រហែលជាប្រមាណដែរបច្ចុប្បន្នកសិកររបស់យើងនៅក្នុងសហគមន៍គាត់ផលិតបានមួយអាទិត្យមួយតោនហើយមួយអាទិត្យមួយតោនចាំមានន័យថាទំហំនៃការចិញ្ចឹមចលែនគឺច្រើនព្រោះយើងចំណាយពេលយូរហើយអញ្ចឹងវាបានផលប៉ុណ្ណឹងមិនសូវជាច្រើនដែរចាអាចថាវិជាកសិករប្រហែលជាប្រមាណគ្រួសារដែរគាត់ចិញ្ចឹមបច្ចុប្បន្នយើងប្រមូលផលតែកសិករមួយដែលគាត់ចាប់ដើមមុនដំបូងឯងតែឥឡូវយើងមានកសិករ8នាក់ទៀតហើយអញ្ចឹងយើងសង្ឃឹមថាប្រហែលជាមួយខែទៀតកាន់តែកើនអាចនឹង8តោនក្នុងមួយសប្តាហ៍ដល់ឡៃខ្ញុំចង់ដឹងតិចទីផ្សារតែកញ្ញាយកលក់ទៅឲ្យគេហ្នឹងនៅទីណាដែរហើយមានគេបជាទិញច្រើនដែរអត់ទេបច្ចុប្បន្នកប៉ិតទីផ្សារក៏វារៀងលក្ខណៈជុងអ៊ីយ៉ាតដែរដោយសារតែយើងជួបឧបសគ្គច្រើនដូចជាការដឹកជូនហើយនឹងតម្លៃដែលយើងធ្វើមួយកសិករវាមានវាច្រើនណាវាថាយើងចំណាយច្រើនអញ្ចឹងទីផ្សារឥឡូវគឺយើងលក់តែនៅក្នុងរាជធានីភ្នំពេញឯងអាចថាយើងគិតជាគីឡូត្រូវទេចាអាចថា1គីឡូក្នុងតម្លៃប្រមាណដែរបច្ចុប្បន្នយើងលក់1គីឡូ1ដុល្លារ1ដុល្លារអាចថាបច្ចុប្បន្នអើយអាចលែង1គីឡូ1ដុល្លារហ្នឹងបើយើងធៀបជាមួយនឹងគុណភាពរួយជីគីមីដែលយើងមានលក់នៅលើទីផ្សារហ្នឹងគឺយើងគិតថាយើងអាចប្រគល់បញ្ចេញឈ្នះគេដោយសារប្រជាពលរដ្ឋលើគាត់អាំងអីគីមីក៏មិនសូវគិតអីអាចលែងហើយជាពិសេសនឹកឃើញដល់អាចលែងអ្នកមួយចំនួនគួរឲ្យខ្លាចវាគួរឲ្យខ្ពើមកនិយាយចំទៅគិតថាអាចឈ្នះគេដែរអត់ទេដោយសារតបច្ចុប្បន្នយើងអាចធ្វើ
ទីផ្សារបានប៉ុណ្ណឹងយើងគិតថាវាល្អប្រសើរដែរអញ្ចឹងយើងនឹងព្យាយាមធ្វើទីផ្សារបន្ថែមទៀតដើម្បីឲ្យអ្នកដែលប្រើប្រាស់ហ្នឹងគាត់ទទួលបានគុណភាពហើយគាត់អាចនឹងទទួលបានចំណេះដឹងហើយគ្រប់គ្រងទៅកសិករដែលធ្វើការមួយចលនដូចគ្នាព្រោះអ្វីសំខាន់ការគ្រប់គ្រងរបស់គាត់ធ្វើឲ្យកសិករនឹងព្យាយាមផលិតរបស់ដែលញ៉ាំនឹងកាន់តែមានគុណភាពល្អអញ្ចឹងគាត់គិតមើលគាត់ការគ្រប់គ្រងតិចតួចប៉ុន្តែនៅថ្ងៃអនាគតគាត់ទទួលបានអាហារដែលមានគុណភាពលើសពីអ្វីដែលគាត់ចំណាយតិចនឹងអញ្ចឹងសង្គមថាគាត់អាចយល់ហើយនឹងបន្តគ្រប់គ្រងប៉ុន្តែអ្វីដែលសំខាន់យុទ្ធសាស្ត្រទីផ្សាររបស់យើងក៏មានវិធីសាស្ត្រផ្សេងៗដើម្បីធ្វើឲ្យវាដើរទៅមុខដែរចា៎ចាគេញ៉ាំចង់ត្រឡប់ទៅក្រោយបន្តិចចង់ដឹងពាក់ព័ន្ធនឹងបច្ចេកទេសនៃការចិញ្ចឹមចលានយកអាចធ្វើជីណាអើយតើវាមាន process បែបម៉េចតម្រាំតែវាអាចផលិតបានជីលីមួយយកទៅធ្វើជីអីក្នុងបម្រើក្នុងវិស័យកសិកម្មសម្រាប់បច្ចេកទេសចិញ្ចឹមចលានគឺមានច្រើនព្រោះវាអាស្រ័យទៅលើពូជចលាននិងអាស្រ័យលើកាក់សំណល់ដែលយើងមានអញ្ចឹងណាប៉ុន្តែនៅក្នុងសហគមន៍ដែលខ្ញុំធ្វើនៅក្នុងកំពង់ឆ្នាំងហ្នឹងគឺគាត់មានលីមូកូច្រើនអញ្ចឹងយើងដោតទៅលើលីមូកូឯងតែអ្វីដែលយើងធ្វើគឺមានន័យថាយើងហាលលីមូកូឲ្យស្ងួតតបឲ្យយកវាទៅត្រាំទឹកហើយចាប់ដាំចិញ្ចឹមវាហើយពេលដែលកំឡុងពេលហ្នឹងយើងជាយាមការពារពីកត្តាចង្រៃហើយនឹងស្រោចទឹកវាព្រោះចលែនពេលដែលអត់មានទឹកគ្រប់គ្រាន់ទេវានឹងងាប់ហើយក៏យើងជាយាមធ្វើពិធីសាស្ត្រផ្សេងផ្សេងដើម្បីបរិចពូជបរិចពងហ្នឹងថាពេលដែលពិធីសាស្ត្រផ្សេងហ្នឹងគឺយើងផ្ដោតទៅលើការបរិចពូជអីចឹងព្រោះចលែនក៏ជាចំណីសត្វដែរអញ្ចឹងអាហ្នឹងដែលយើងជាយាមធ្វើដើម្បីធ្វើម៉េចគាត់បកកើនអាបច្ចេកទេសហ្នឹងហើយគាត់បានលក់អាយរកចំណូលបន្ថែមចាចាអាចនិយាយថារយៈពេលប្រហែលជាប្រមាណថ្ងៃនៃការបំលែងលីមូសัตว์គឺអាស្រ័យលើពូជចលនដែលយើងមានទេប៉ុន្តែខ្ញុំឧទាហរណ៍ខ្លីមួយឧទាហរណ៍ថាលីមូកោ10គីឡូអញ្ចឹងពូជចលន1គីឡូអញ្ចឹងវាចំណាយពេលតមួយទឹកអីឯងដែលស៊ីទៅជុះអាចចលនឲ្យប្រមូលបានពាក់កណ្ដាលអញ្ចឹងណាចុះអើយវាជុះចាញ់ជាលទ្ធផលមកបានប្រហែលជា5គីឡូបានប្រហែលជា5គីឡូទេក្នុងរយៈពេលមួយទឹកយើងឧទាហរណ៍ប៉ុន្តែគាត់ថាការស្រាវជ្រាវបកណាតាមានពូជច្រើនវាស៊ីកាន់តែល្អវាព្រោះវាអត់ឈប់ធ្វើការវាស៊ីរហូតអញ្ចឹងមានថាយើងដាក់ម្ដងវាក្រៅពីហ្នឹងវានៅតែបន្តចាញ់កាក់សំណល់ឲ្យយើងប្រើប្រាស់ទៀតព្រោះវាទុននីតិរបស់ challenge គឺស៊ីជុះពេលដែលយើងទៅរំខានវាអានឹងបានផ្អាកវាធ្វើការប៉ុន្តែពេលដែលយើងអត់ទៅរំខានវាទេវាធ្វើការរហូតចា៎នឹងខ្ញុំសូមអរគុណកញ្ញាដែលបានផ្ដល់បទសម្ភាសន៍ឲ្យសារព័ត៌មានថ្មីៗ